Sampai jumpa di video selanjutnya.
បាយបង្គំនៃខ្ញុំប្រកាសណាជូនមានដល់ព្រះដំណៀនព្រះជាអង្គនោះព្រះអង្គជាព្រះអរហន្តប្រសើរទ្រង់ត្រាស់ដឹងនៅយុយយកធម៌ទាំងពួងកោនប្របីចំពោះព្រះអង្គមានគ្រូអាចារ្យណាប្រដៅពីពុនទីសាកបូជាតើនិយាយចែកគ្នារួចហើយតើអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាចឹងញាតិញោមសូមថាតាមខ្ញុំកណ្ដាធម៌ភាពទាំងអស់គ្នាឲ្យបានស្រស់ស្រស់គ្នាឲ្យលឺៗទាំងអស់គ្នាដើម្បីយើងអភិសេកព្រះសម្មាសម្ពុទ្ធទាំងអស់គ្នាយើងស្រែកថ្វាយជ័យយកចំពោះព្រះអង្គណាញោមតើញោមចាប់នៅរួចនោះ
្នុងគ្រានោះឯងក្នុងគ្រានោះឯងព្រះព្រំទាំងឡាយផងព្រះព្រំទាំងឡាយផងពួកទេវតាទាំងឡាយផងពួកទេវតាទាំងឡាយផងបានមកកាន់ពោធិមណ្ឌលឋានបានមកកាន់ពោធិមណ្ឌលឋានហើយស្រ័យជ័យខោហើយស្រ័យជ័យខោចំពោះព្រះពុទ្ធដ៏មានបុណ្យចំពោះព្រះពុទ្ធដ៏មានបុណ្យថាថាជាយោហេជាយោហេពុទ្ធាសាពុទ្ធាសាសិរិមតោសិរិមតោអាយ៉ាងអាយ៉ាងមេរសច្ចាមេរសច្ចាបាបេមតោបាបេមតោបរាជាយោបរាជាយោព្រះពុទ្ធដ៏មានសិរីព្រះពុទ្ធដ៏មានសិរីព្រះអង្គឈ្នះមារហើយព្រះអង្គឈ្នះមារហើយមារមានចិត្តបាបមានមានចិត្តបាបចុះចាញ់ព្រះអង្គហើយហើយបាទមួយសិនហើយបាទជាមួយទៀតក្នុងគ្រានោះឯងក្នុងគ្រានោះឯងពួកគ្រុឌទាំងឡាយផងពួកគ្រុឌទាំងឡាយផងពួកអ្នកទាំងឡាយផងពួកអ្នកទាំងឡាយផងបានមកប្រជុំគ្នាហើយបានមកប្រជុំគ្នាហើយក្នុងពោធិមណ្ឌលឋានក្នុងពោធិមណ្ឌលឋានហើយស្រ័យជ័យខោហើយស្រ័យជ័យខោថ្វាយចំពោះព្រះពុទ្ធជាម្ចាស់ថ្វាយចំពោះព្រះពុទ្ធជាម្ចាស់ដូច្នេះថាជាយោហេជាយោហេពុទ្ធាសាពុទ្ធាសាសរិមតោសរិមតោអយังអយังមេរសច្ចាមេរសច្ចាបាបេមតោបាបេមតោបរាជាយោបរាជាយោព្រះពុទ្ធដ៏មានសិរីព្រះពុទ្ធដ៏មានសិរីព្រះអង្គឈ្នះមារហើយព្រះអង្គឈ្នះមារហើយមេមានចិត្តបាបមេមានចិត្តបាបចាញ់ព្រះអង្គហើយបោះលើកចំក្រោយក្នុងគ្រានេះឯងក្នុងគ្រានេះឯងពុទ្ធបរិស័ទទាំងឡាយពុទ្ធបរិស័ទទាំងឡាយអាចារ្យគណៈកម្មការអាចារ្យគណៈកម្មការព្រះស្វីខាមរារាមព្រមទាំងព្រះសង្ឃព្រមទាំងព្រះសង្ឃបានមកប្រជុំគ្នាហើយបានមកប្រជុំគ្នាហើយហើយស្រ័យជ័យខោហើយស្រ័យជ័យខោចំពោះព្រះដ៏មានព្រះភ័ក្ត្រថាចំពោះព្រះដ៏មានព្រះភ័ក្ត្រថាជាយោហេជាយោហេពុទ្ធាសាពុទ្ធាសាសរិមតោសរិមតោអយังយ៉ាងមេរសច្ចាមេរសច្ចាអាបេមតោអាបេមតោបរាជាយោបរាជាយោព្រះពុទ្ធដ៏មានសិរីព្រះពុទ្ធដ៏មានសិរីព្រះអង្គឈ្នះមារហើយព្រះអង្គឈ្នះមារហើយមានមានចិត្តបាបមានមានចិត្តបាបចុះចាញ់ព្រះអង្គហើយចុះចាញ់ព្រះអង្គសាធុអសុមអនុមោទនាការស្រ័យជ័យខោចំពោះព្រះសម្មាសម្ពុទ្ធទាំងអស់គ្នាសូមអនុមោទនាធូបសូមអនុមោទនាក្នុងការថ្វាយនៅគ្រឿងសក្ការៈចំពោះព្រះសម្មាសម្ពុទ្ធម្ដងទៀតសូមអនុមោទនាសាធូបសូមអនុមោទនានៅសក្ការៈ
្តីជ្រះថ្លារបស់បរិស័ទគណៈចក្រគណៈកម្មការអាចារ្យនិងព្រះសង្ឃវត្តស្វីខេមរារាមទាំងអស់គ្នាសូមអនុមោទនាធុយើងចប់កម្មវិធីបូជាយើងបែរត្រឡប់បណ្ដេះវិញមកយើងរៀបសម្លូលអាយ៉ាបត់ដើម្បីស្ដាប់ព្រះធម៌ទេសនាដោយសង្ខេបពិតជាក្បោះក្បាយទេព្រោះយើងថ្ងៃមុនយើងបានតនាមអស់ដៃម្ដងទៀតហើយចាំពកកាត់ហើយអីនេះទៅមកនោះបានតកន្លែងអង្គុយអង្គុយកុំឲ្យបែកទេកុំចិត្តមកទៅយូរទៅអីទេស្អាតអង្គុយយូរទៅបានយកបានណាចឹងរដ្ឋនីយាយយមរដ្ឋនីទាំងអស់គ្នានេះណាសង្ហមតៃព្រំអានបង្គំអរិទ្ធនីសំដាច់ព្រឹងភិញកវីដោយគាថាទី3គឺនិពៀនតែពៀងបើប្រែស្រួលសំថាអត់មានទីកើតកាន់យកអត់មានកើតមែនថាមិនមានទីកើតទេតើវាមិនស្លាប់យើងគ្រោះថ្ងៃតែយើងវិវត្តទៅការស្លាប់ពីព្រោះយើងមានកំណើតឯងជាតិកើតឡើងហើយជារៀបជាទីកើតអត់កើតបើជាតិកើតឡើងហើយមកមកនឹងជារៀបជាទីសេចក្តីសោកសឹកសួនទុក្ខទោមនុស្សឧបាយស័កផ្សេងផ្សេងអានឹងឯងទៅព្រះនៅពេលវាអត់មានជាតិហ្នឹងឯងវាអត់មានការកើតហ្នឹងឯងទៅមិនមានការស្លាប់ទៅព្រះនិព្វានមានអត្ថៈអច្ឆិតិអច្ឆិរិងអច្ឆិធិងជាដើមណាគឺមិនកើតមិនចាស់មិនឈឺនឹងពីព្រោះព្រះនិព្វានមានទីបំផុតគឺអត់មានការកើតទៀតស្ងប់ចិត្តថាស្ងប់ហើយអរិយសច្ចៈទី4ដែលព្រះអង្គត្រាស់ក្នុងថ្ងៃនេះត្រាស់នៅក្នុងថ្ងៃនេះគឺនិរោធមេត្តាសច្ចៈបានបោមេត្តាមេត្តាផង8ដែលនេះហៅថាសមាទិដ្ឋិការយល់ត្រូវសមាសង្កប្បៈការត្រិះរិះត្រូវសមាវិចារសម្ដីត្រូវសមាកម្មន្តៈការងារត្រូវសមាអាជីវៈការចិញ្ចឹមជីវិតត្រូវសមាវិយមៈការជាយាមត្រូវសមាសតិការរលឹកដឹងខុសត្រូវនិងសមាសមាធិការដំកល់ចិត្តត្រូវណាអញ្ចឹងមេត្តាប្រកបដោយអង្គ8នេះឯងដែលកើតជាមួយនឹងសោតាបត្តិមេត្តាចិត្តការជាមួយនឹងសក្តិទីគេមេត្តាចិត្តការជាមួយនឹងអនាគមចិត្តនិងអរហតមេត្តាចិត្តអង្គធัวគឺបានបងបានដល់មេដែលការរួមជាមួយនឹងមេចិត្តមិនមែនជាមេសាមញ្ញធម្មតាទេប៉ុន្តែលោកសង្គ្រោះយកលោកវិយសមាធិទៅនឹងឯងគឺជាពុកភិកជាដើមជាខែកជាមូលហេតុដូចតែយោងថាខ្ញុំទៅកាន់វត្តស្វីខេមរាបានរាមបានឲ្យសារឡានប៉ុន្តែសួរថាតើមានតែឡាននេះមកទេវាមានបច្ច័យដល់ទៅទីដូចជាសាំងដូចជាលុយចាក់ជាដើមអត់លុយចាក់សាំងមិនបានហើយចាក់សាំងរួចហើយបើអត់ជន់មានកម្លាំងជន់ឡើងមកដល់ដល់ហើយមានតែកម្លាំងមានតែលុយមានតែស្លានអស់ហើយប៉ុន្តែវាអត់មានអាចឆន្ទៈប្រព្រឹត្តទៅក្នុងពលកុសលនេះរៀងហៅថា
កុសលអច្ឆន្ទៈនេះវាអត់រួញយើងមកបានទេអញ្ចឹងអាបច្ច័យរួមសំដីទៀតហ្នឹងព្រៀបបីដូចជាអរិយមគ្គប្រកបដល់អ្វីតែរួញយើងទៅកាន់អបតៈខាងទីព្រះនិព្វានបានចឹងដូច្នោះដែរណាអញ្ចឹងចាប់ពីលោកវិជ្ជាឡើងទៅនេះគឺយើងអាចឯងតែយើងយល់បែបណាទៅធ្វើថាយើងជាអ្នកចុះកាន់សមាធិយមគឺផ្លូវរបស់ព្រះអរិយបានសមាធិបែបណាក្នុងព្រះត្រៃបិដកភាគ48អង្គុត្តរនិកាយអត្ថកនិបាតបិដកលេខ48ព្រះអង្គត្រាស់សម្ដែងថាបាយោចណាព្រះអង្គថាមានខុសទាំងឡាយធួ8យ៉ាងនេះគួរចម្រើនធួ8យ៉ាងនេះគួរធ្វើឲ្យជាច្បាស់គួរចម្រើនណាមានប្រកបដល់8នេះគួរចម្រើនហ្មងដើម្បីបាយោចអីដើម្បីបាយោចអីដោយយើងយល់ត្រូវយល់ត្រូវយើងយល់កាត់ពីខ្លះតូចឡើងទៅម៉ែនឹងគុណតែយើងទៅថាម៉ែនឹងគុណយើងសុខយើងធ្វើសេចក្តីល្អជាមួយម៉ែអើអឺតែបើសិនជាយើងគ្រាន់តែនេះជាកតាបកិច្ចដែលគាត់បង្កើតខ្ញុំមកក្នុងលោកនេះគាត់ត្រូវអញ្ចឹងខ្ញុំអញ្ចឹងអស់ហើយនេះជាកតាបកិច្ចរបស់គាត់ចាចិត្តសោកក្រោតគ្រាសន្តានាដោយមានគាថាសោតក្រោយអន់មកតំណគេណវន្តេហំបាតបានសំវរតមន្តុនទេយោគតិតោតោសោពុទ្ធោធម្មគ្រតំមេតំមន្តតំណគេណវន្តេហំធម្មញ្ចគុវិធំវរំធម្មេយោគតិតោតោសោធម្មោធម្មគ្រតំមេតំមន្តតំណគេអវន្តេហំសំខញ្ញចគុវិធោតមំសំខេយោណតិតោតោសោសំខោធម្មតតំមេមន្តោអនាដេជយមព្រះករុណាធ្វើឲ្យព្រះបាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌អត់នៅតូនូដល់ខ្ញុំទេវាគីប្រវាន់ក៏ទេយេតាំងកតាំងសុវិតិតាំងភិន្នាំងបញ្ញាបរាំងមយាយេចតាធនជាណន្តិទេវាកន្ធ្វាមេតយងសាភេលោកំហិយេសត្តាជីវន្តារេតុកាមរញ្ញាបុចនាំសាភេលផាន់ទុមេមេចេរសារន់នៅក្តីណានលោកម្ចាស់ចៃឋានសូមជូនមេផលបុសកកម្មខានសូមសុខសេនខ្សានដល់ឋានផតលោកទាំងអស់គ្នាកុំឲ្យមានរោគាអេតិបេសៃឡាឧបតារមៃសម្បណ្ណោសោពេកវីអេតិបេសៃឡាឧបតារមៃសម្បណ្ណោសោពេកវីអេតិបេនេខមបារមៃសម្បណ្ណោស
ោភគវេអេតិពិនិធម្មឧបបារមីសម្បានោសោភគវេអេតិពិនិធម្មឧបបារមីសម្បានោសោភគវេភគវេអេតិពិបញ្ញាបារមីសម្បានោសោភគវេអេតិពិបញ្ញាឧបបារមីសម្បានោសោភគវេបញ្ញាបរមត្ថបារមីសម្បានោសោភគវេអេតិពិវិរយញ្ញបារមីសម្បានោសោភគវេអេតិពិវិរយញ្ញឧបបារមីសម្បានោសោភគវេអេតិពិវិរយញ្ញបរមត្ថបារមីសម្បានោសោភគវេអេតិពិខន្តីបារមីសម្បានោសោភគវេអេតិពិខន្តីឧបបារមីសម្បានោសោភគវេអេតិពិខន្តីយកបានមត្ថបារមីសម្បានោសោភគវេអេតិពិសញ្ញចបារមីសម្បានោសោភគវេអេតិពិសញ្ញចឧបបារមីសម្បានោសោភគវេអេតិពិសញ្ញចបរមត្ថបារមីសម្បានោសោភគវេអេតិពិអធិដ្ឋានបារមីសម្បានោសោភគវេអេតិពិអធិដ្ឋានឧបបារមីសម្បានោសោភគវេអេតិពិអធិដ្ឋានបរមត្ថបារមីសម្បានោសោភគវេអេតិពិមេត្តាបារមីសម្បានោសោភគវេអេតិពិមេត្តាឧបបារមីសម្បានោសោភគវេអេតិពិមេត្តាបរមត្ថបារមីសម្បានោសោភគវេអេតិពិឧបេក្ខាបារមីសម្បានោសោភគវេអេតិពិឧបេក្ខាឧបបារមីសម្បានោសោភគវេអេតិពិឧបេក្ខាបរមត្ថបារមីសម្បានោសោភគវេអេតិសមតិងសបារមីសម្បានោសោភគវេសោមនមោទនាសាធុសោមនមោទនាបុណ្យវិសាខបូជាសាធុសោមនមោទនាបុណ្យសាធុពុទ្ធសព្វកវេតោអរហតោសម្មាសម្ពុទ្ធសញ្ញមោទសព្វកវេតោអរហតោសម្មាសម្ពុទ្ធសញ្ញមោទសព្វកវេតោអរហតោសម្មាសម្ពុទ្ធសារិកេរិយានណមសកាហើយបង្គំនៃខ្ញុំព្រះករុណាជូនមានដល់ព្រះតំមានព្រះពៀអង្គនោះព្រះអង្គជាព្រះអរហន្តប្រសើរត្រង់ត្រាស់ដឹងនៅយាយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមអនុ
ូតនីសាធុរូមអនុមោទនីបុណ្យវិសាខបូជាសាធុរូមអនុមោទនីមហាកុសលសាធុនឹងហើយបីជុំបីចប់ដល់លោកចាស់បីជុំណាបកគេឯណាជុំបីឯងមួយមួយមួយទៀតណាឥឡូវអូនៅទៀតហើយនៅទៀតនៅទៀតយើងទៅដល់មុខព្រះតែពេលសោព្រះកវីអរហង្សម្មាសម្ពុទ្ធោវិកជាចរណតម្បន្នោសុគតោលោកវិទូអនុត្តរោបរិសទ្ធមសារតិសត្តទេវមនុស្សានពុទ្ធោព្រះកវីតិអរហង្សគុណសញ្ញោតាំងពុទ្ធាំសេរសានិមិមិតញ្ញៈពុទ្ធាំឥមេសការេអភិពុទ្ធេយាមិស្វកតោបកកវតាធម្មោសន្តិតកោអកាលិកោឯបសិកោអបញ្ញិកោបច្ចតាំងវេទិតពោវិញ្ញុឯតេតាំងស្វាខាតាតិគុណសញ្ញោតាំងសង្ឃំសេរសានិមិមិតញ្ញៈសង្ឃំឥមេសការេអភិពុជាញាណងាយយោមចប់ផងងាយសង្ខេបព្រៃចប់ហើយបានគ្រប់បាទសូមអនុមោទនាបុណ្យសាធុសូមអនុមោទនាបុណ្យវិសាខបូជាវត្តសិខេមរារាមសាធុសូមអនុមោទនាសាធុហើយយើងអាចបូជាផ្កានឹងដាក់ទៅថ្វាយព្រះអង្គវិញទៅហើយផ្កាពៀនផ្កានេះក៏ទុកនៅម្ដុំនឹងហើយដើម្បីដល់ពេលយើងស្រែកចេយខុសនឹងគឺយើងយកផ្កានឹងមកប្រើប្រាស់ដើម្បីជាប្រយោជន៍ដល់បុណ្យកម្មវិធីបុណ្យនិងជាពិសេសនឹងសូមដល់ទីផលដល់ដែលញាតិញោមដល់ញាតិរបស់យើងផងដល់យើងរបស់ដល់យើងដែលខំធ្វើនឹងផងដើម្បីជាឧបនិស្ស័យដើម្បីបានទៅប៉ាលោកខាងនីនៃញាតិញោមណាហើយដែលញាតិញោមមកក៏គិតគេងធ្វើឲ្យកម្មវិធីបុណ្យនឹងមានសេរីសុខស្រីមានសុភមង្គលមានការរីករាយការសប្បាយរីករាយចម្រើននឹងល្អមែនទែនញាតិញោមបើកម្មវិធីបុណ្យមានតែចារនិងប្រសងតែពីរអង្គទេក៏មិនដឹងជាសบายយ៉ាងម៉េចដែរញាតិញោមបានញាតិញោមចូលរួមជាបង្កាយដ៏ប្រសើរមែនទែនដើម្បីឲ្យបានជាប្រយោជន៍និងល្អណាចឹងកាយវន្តនីវន្តាមីកាយវន្តនីវន្តាមីកាយវន្តនីវន្តាមីនមោតស្សភិគ្គវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិគ្គវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិគ្គវតោអរ
ระหัตตาสัมมาสัมพุทธัสสะเยจะพุทธิยะอตัยตาจะเยจะพุทธิยะอนาคตาปัจจุบันนาจะเยพุทธิยะอหังวันเตียมิสัตยะเยจะธัมมีอตัยตาจะเยจะธัมมีอนาคตาปัจจุบันนาจะเยธัมมีอหังวันเตียมิสัพเพติยะเยจะสังฆิยะเตตาจะเยจะสังเทียอนาคตาปัจจุบันนาจะเยสังเทียอหังวันเตียมิสัพเพเตียเอเจวะมะจันตะนะมะสะนัยยังนะมะสะมานารัตนาตะยังยังปัญญาภิสัตตังวิปุลังอลัตถังตาสาอนุภิเวนนหตันตรายะต่อตอนนี้ยังไปต่อตอนนี้ยังไปกรึงสการะจมพัวเปรสมาสัมปรุจจำยังใส่ใจอยู่เข้าปากปากตามกรอยนะเป็นบ่งยังไปปากแข็งเลยหนึ่งสันนะยินดีต่อเนี้ยตั้งจัดขนมกาบังเอาในกรึงสการะถึงอันนี้จมพัวเปรียบเป็นประเพียชีพจักได้พระองค์เชี่ยวโลกนิยมพระองค์ฉลองพอดนสตึงคือตอนนะฮะอดมีนรงกีขนมโลกนี้ต่อต่อเตี้ยเต้ยังตั้งเจตนาโดยกรุบสับสีมหายยังนำมาสักอารุยหายยังเวตังออกนี้นำสมรายเชี่ยวประสาทขมายโดยสังเคราะห์โดยต่อเติมนะบ่เปิดเปรียสมาสัมพุทธดอยจำรานายบ่เปิดเปรียสมาสัมพุทธดอยจำรานายพระองค์เชียตีปึงพระองค์เชียตีปึงพระองค์บานดอลเนาพระองค์บานดอลเนาอัมตะมหานเปียนอัมตะมหานเปียนยืนขยมประกาศนาเตียงลายยืนขยมประกาศนาเตียงลายเชียอาจารย์เชียอาจารย์คณะกรรมการคณะกรรมการพร้อมเตียงพุทธบริษัทน้องวัดสวิไคมรารามพร้อมเตียงพุทธบริษัทน้องวัดสวิไคมรารามปานเมาประชุมเนียหายปานเมาประชุมเนียหายน้องตีนีน้องตีนียืนขยมประกาศนาเตียงลายยืนขยมประกาศนาเตียงลายปานนอมอกปานนอมอกเนื้อเครื่องสการะเตียงลายเนื้อเครื่องสการะเตียงลายเมียนกาเมียนกาដែលវិចិត្រដោយពណ៌ដែលវិចិត្រដោយពណ៌សេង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 ក្លិនសេងសេងក្លិនសេងសេងព្រមទាំងប្រទីបព្រមទាំងប្រទីបនិងគ្រឿងក្រអូបនិងគ្រឿងក្រអូបយកមកតម្កល់ទុកក្នុងទីនេះយកមកតម្កល់ទុកក្នុងទីនេះយើងខ្ញុំព្រះអង្គទាំងឡាយយើងខ្ញុំព្រះអង្គទាំងឡាយសូមបង្អោនសូមបង្អោនវេប្រកេនវេប្រកេនថ្វាយថ្វាយនៅគ្រឿងសក្ការៈទាំងឡាយនេះនៅគ្រឿងសក្ការៈទាំងឡាយនេះចំពោះព្រះមានព្រះភិយចំពោះព្រះដ៏មានព្រះភិយជាព្រះសម្ពុទ្ធជាព្រះសម្ពុទ្ធដ៏ប្រសើរដ៏ប្រសើរសូមព្រះអង្គសូមព្រះអង្គមេត្តាទទួលយកមេត្តាទទួលយកនៅគ្រឿងសក្ការៈទាំងឡាយនេះនៅគ្រឿងសក្ការៈទាំងឡាយនេះអំពីយើងខ្ញុំព្រះអង្គទាំងឡាយអំពីយើងខ្ញុំព្រះអង្គទាំងឡាយ
ាយប្រយោជន៍តាម3ប្រយោជន៍តាម3សេចក្តីសុខសេចក្តីសុខសេចក្តីចម្រើនសេចក្តីចម្រើននិងភាពរុងរឿងនិងភាពរុងរឿងដោយអំណាចបុណ្យដោយអំណាចបុណ្យតាម3តាម3ជាការឧទ្ទិសជាការឧទ្ទិសដល់ពពួកញាតិទាំងឡាយផងដល់ពពួកញាតិទាំងឡាយផងតាម3តាម3ភាពរុងរឿងភាពរុងរឿងនៃវត្តស្វីសខេមរារាមផងនៃវត្តស្វីសខេមរារាមផងសូមព្រះអង្គសូមព្រះអង្គមេត្តាមេត្តាទទួលយកទទួលយកនៅគ្រឿងសក្ការៈទាំងឡាយនេះនៅគ្រឿងសក្ការៈទាំងឡាយនេះដោយក្តីអនុគ្រោះដោយក្តីអនុគ្រោះជាគម្រប2ដងផងជាគម្រប2ដងផងជាគម្រប3ដងផងជាគម្រប3ដងផងសាធុសូមអនុមោទនាសាធុសូមអនុមោទនាកាវេគ្រឿងសក្ការៈសាធុសូមអនុមោទនាកាវេថ្វាយគ្រឿងសក្ការៈរបស់ពុទ្ធបរិស័ទក្នុងវត្តស្វីសខេមរារាមឲ្យបានគ្រប់គ្រប់អង្គគ្រប់គ្នាសូមអនុមោទនាសាធុបន្តមកទៀតយើងប្ររពណាជាតិយកគណាយើងប្ររពការការយើងនេះខ្ញុំអាចបានដកទៅអត់មានតែអត់ទេដាក់ទៅមួយបានហើយដាក់ទៅមួយទៅមួយបានហើយទៅមួយបានហើយចែកគ្នាម្នាក់មកក្តាប់អ្នកក្តាប់ខ្ញុំក៏បាច់ទាំងអស់យើងមាន3យើងមានពួកទេវតាពួកអ្នកពួកគ្រុឌហើយនិងពួកពុទ្ធបរិស័ទយើងក្នុងទីនេះពោពោពោណាយើងទុកស្រ័យចិត្តយើងខោយើងបាច់3ដងខ្ញុំយើងបាច់3ដងអូកោសាធុព្រះយានអត់ទៅស្គន់ចេះបាញ់ខ្មៅព្រះអស់ញុំដាក់ចានគ្របក៏បានដែរនេះមកញុំយកទុកនេះទុកឈប់ឈប់តោះញាតិញុំចែកគ្នារួចហ៎តោះអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាចឹងញាតិញោមសូមថាតាមខ្ញុំប្រកាសធម៌ភាពទាំងអស់គ្នាឲ្យបានស្រស់ស្រស់គ្នាឲ្យលឺលឺទាំងអស់គ្នាដើម្បីយើងអភិសេកព្រះសម្មាសម្ពុទ្ធទាំងអស់គ្នាយើងស្រែកថ្វាយចិត្តយកុសចំពោះព្រះអង្គណាញោមណាតោះញាតិញោមចប់នៅរួចនៅរួចហើយតោះក្នុងគ្រានោះឯងក្នុងគ្រានោះឯងព្រះព្រំទាំងឡាយផងព្រះព្រំទាំងឡាយផងពពួកទេវតាទាំងឡាយផងពពួកទេវតាទាំងឡាយផងបានមកកាន់ពោធិមណ្ឌលដ្ឋានបានមកកាន់ពោធិមណ្ឌលដ្ឋានហើយស្រែកជ័យខោហើយស្រែកជ័យខោចំពោះព្រះពុទ្ធដ៏មានបុណ្យចំពោះព្រះពុទ្ធដ៏មានបុណ្យថាថាជាយោហេជាយោโอเฮปุถะสะปุถะสะสิริมตาสิริมตาอะยัง
អយ៉ាងមេរសច្ចៈមេរសច្ចៈបាបេមតោបាបេមតោបរាជយោបរាជយោព្រះពុទ្ធដ៏មានសិរីព្រះពុទ្ធដ៏មានសិរីព្រះអង្គឈ្នះមេហើយព្រះអង្គឈ្នះមេហើយមេមានចិត្តបាបមេមានចិត្តបាបចុះចាញ់ព្រះអង្គហើយបាទតែមួយសិនហើយញាតិញោមតាយើងមួយទៀត3ដងក្នុងគ្រានោះឯងក្នុងគ្រានោះឯងពួកគ្រប់ទាំងឡាយផងពួកគ្រប់ទាំងឡាយផងពួកនាគទាំងឡាយផងពួកនាគទាំងឡាយផងបានមកប្រជុំគ្នាហើយបានមកប្រជុំគ្នាហើយក្នុងពោធិមណ្ឌលឋានក្នុងពោធិមណ្ឌលឋានហើយស្រែកជ័យខោហើយស្រែកជ័យខោថ្វាយចំពោះព្រះពុទ្ធជាម្ចាស់ថ្វាយចំពោះព្រះពុទ្ធជាម្ចាស់ដូច្នេះថាโอชเวทาเจโยเฮเจโยเฮพุทธะสะพุทธะสะสรีเมตาสรีเมตาอะยังอะยังเมรสัจจะเมรสัจจะปาเปเมตาปาเปเมตาปะราเจโยปะราเจโยព្រះពុទ្ធដ៏មានសិរីព្រះពុទ្ធដ៏មានសិរីព្រះអង្គឈ្នះមាសហើយព្រះអង្គឈ្នះមាសហើយមាសមានចិត្តបាបមាសមានចិត្តបាបចាញ់ព្រះអង្គហើយវ៉ាលើកចំក្រោយក្នុងគ្រានេះឯងក្នុងគ្រានេះឯងពុទ្ធបរិស័ទទាំងឡាយពុទ្ធបរិស័ទទាំងឡាយអាចារ្យគណៈកម្មការអាចារ្យគណៈកម្មការវត្តស្វីសខេមរារាមវត្តស្វីសខេមរារាមព្រមទាំងព្រះសង្ឃព្រមទាំងព្រះសង្ឃបានមកប្រជុំគ្នាហើយបានមកប្រជុំគ្នាហើយហើយស្រែកជ័យខោហើយស្រែកជ័យខោចំពោះព្រះដ៏មានព្រះភ័ក្រថាចំពោះព្រះដ៏មានព្រះភ័ក្រថាជាយោហេជាយោហេពុទ្ធសាពុទ្ធសាសរីមេតោសរីមេតោអយ៉ាងអយ៉ាងមេរាសច្ចាមេរាសច្ចាបាបេមេតោបាបេមេតោបរាជយោបរាជយោព្រះពុទ្ធដ៏មានសិរីព្រះពុទ្ធដ៏មានសិរីព្រះអង្គឈ្នះមាសហើយព្រះអង្គឈ្នះមាសហើយមេមានចិត្តបាបមេមានចិត្តបាបចុះចាញ់ព្រះអង្គហើយសាធុអរសូមអនុមោទនាការស្រែកជ័យខុសចំពោះព្រះសម្មាសម្ពុទ្ធទាំងអស់គ្នាសូមអនុមោទនាធុសូមអនុមោទនាក្នុងការថ្វាយនៅគ្រឿងសក្ការៈចំពោះព្រះសម្មាសម្ពុទ្ធម្ដងទៀតសូមអនុមោទនាសាធុសូមអនុមោទនានៅសេចក្តីជ្រះថ្លារបស់បរិស័ទគណៈចក្រគណៈកម្មការអាចារ្យនិងព្រះសង្ឃវត្តស្វីសខេមរារាមទាំងអស់គ្នាសូមអនុមោទនាសាធុយើងចប់កម្មវិធីបូជាយើងបែកត្រឡប់បណ្ដេះវិញមកយើងរៀបសម្រួលអេយ៉ាបតដើម្បីស្ដាប់ព្រះធម្មទេសនាដោយសង្ខេបមិនជាក្បោះក្បាយទេព្រោះយើងថ្ងៃមុនយើងបានទនីព្រះអង្គសម្ដែងម្ដងទៀតហើយចាំបោះតាមក្រោយអីទេ
còn nó bỏ cái lại cùi cùi cơm ơi vừa bay ចឹងរតនាញាតិញោមរតនាទាំងអស់គ្នាណានេះញោមណាសង្ហមតៃព្រំអានបង្គំអរតនាសំដាច់ព្រឹងភ័ងកវីដោយគាថាយ៉ាងនិងអែងព្រាងពុតត្រង់អនុកូលព្រមតទូលនឹងសំដែងដោយតនហើយភាពថ្លែងតាមភាវៀងគុណកាំងរណាទើបក្រោកចាទីនោះភាងត្រាឈួងប្រៃមិងកទាយាងចេញចូលីអ៊ីលាពីទីនោះដោយព្រៀងបាត់ញាំងសត្វចូលពុតទីចាំងមានបញ្ជាគីជាអាតអើយផឹកអំរិតទីជាតិរងដឹកពៀនតាមធម្មតាចាប់តើពីនោះឯងទ្រង់សំតែងធរទេស្នាធ្វើពុតទាំងក្រិតស្យាអង្គវសា45ពុំថយពុំបន្ធូប្រយោយូអង្គវែងឆ្នាំសម្រេចពេញយ៉ាងកម្មដល់សពសត្វទាំងភពត្រីហេតុនោះអីលោកនេះយើងខ្ញុំនេះសាទរក្រៃបបិទ្ធព្រះគុណថ្លៃសូមនិមន្តប្រទេសនា
សត្វដែលជាប់ខាត់ដោយមោហាអោយកើតមានបញ្ញាប្រកាសនេះទីនិងហោសូមអនុមោទនាសូមអនុមោទនាស្ដាប់ព្រះធម្មទេសនាសូមអនុមោទនាស្ដាប់ព្រះធម្មទេសនាដោយគោរពសូមញាតិញោមពុទ្ធបរិស័ទទាំងអស់សម្រួលអេតិអបតដែលមានត្រង់ស្ដាប់ស្ដាប់នៅអវាទឬក៏ស្ដាប់នៅធម្មទេសនាដែលព្រះសាវកធម្មកថាគនឹងសំដែងជូនញាតិញោមគឺព្រះអង្គស្័យហាដូចតទៅនេះសូមអនុមោទនានិមត្តុរតនតយសវន្តាមិខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីក្រាបនមស្ការចំពោះទិសដៅប្រជុំ3នៃព្រះត្រៃរតន៍កៅគឺព្រះពុទ្ធរតន៍មួយព្រះធម្មរតន៍មួយនិងព្រះសង្ឃរតន៍មួយដោយសេចក្តីគោរពសពកាលទាំងពួងខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូលួនសវ៉ាតដែលជាអធិបតីសង្ឃក្នុងទីនេះដោយសេចក្តីគោរពនិងសូមឱកាសអំពីសំណាក់លោកម្ចាស់គ្រូដើម្បីបានពោលនៅព្រះធម៌ត្រង់កន្លែងមួយដែលខ្ញុំប្រកាសណាបានលើកមកដោយសង្ខេបក្នុងទីនេះដើម្បីចែកជាធម្មបណ្ណាការដល់ពុទ្ធបរិស័ទនៅក្នុងវត្តស្វីសខេមរារាមប្រទេសស្វីសនេះទាំងអស់គ្នាណាក្នុងថ្ងៃនក្ខត្រឹកយើងយល់ពាក្យថ្ងៃនក្ខត្រឹកឯងយកកណាចឹងណាថ្ងៃនក្ខត្រឹកដល់ល្អនេះចឹងកន្លងមកយើងបានស្ដាប់តែរឿងតាក់ទងនឹងខែ3ដែលយើងប្រពំចំពោះបុណ្យវិសាខបូជាប៉ុន្តែយើងអត់បានដឹងថាពាក្យថាវិសាខៈហ្នឹងណាដូចយើងថានាងវិសាខាមែនទេនាងវិសាខាមានកូនប្រុស10កូនស្រី10អីចឹងទៅណាអញ្ចឹងទៅដល់ពេលយើងអត់ដែរបានចាប់អារម្មណ៍ថាតើពាក្យវិសាខាឬក៏វិសាខៈនេះថ្ងៃវិសាខវិសាខហ្នឹងមានន័យថាម៉េចទេណាញាតិញោមអញ្ចឹងថ្ងៃនេះយើងជាឱកាសល្អបានមកក្នុងទីនេះហើយយើងក៏ស្ដាប់ទៅណាពាក្យវិសាខហ្នឹងគឺពាក្យបាលីណាញោមជាមគ្គធភាសាញោមស្ដាប់ដើម្បីបានប្រយោជន៍ណាព្រោះដើម្បីពេលថ្ងៃក្រោយយើងធ្វើទៅយើងអាចបញ្ជុលបញ្ជុលកូនប្រុសកូនស្រីយើងតទៅមុខទៀតថាងម៉ាក់ទៅធ្វើវិសាខបូជាប៉ាទៅធ្វើវិសាខបូជានឹងវិសាខបូជានឹងមានន័យថាម៉េចវិសាខវិសាខនោះធម្មតាគេមាន Mother Day គេមាន Father Day គេមាន Valentine's Day អញ្ចឹងគេដឹងអត្តន័យរបស់ថ្ងៃហ្នឹងតែយើងវិញយើងដឹងតែហេតុដែលនាំឲ្យប្រារព្ធប៉ុន្តែយើងអត់ដឹងថាពាក្យថាវិសាខៈនឹងគឺមានន័យថាម៉េចទេវិសាខៈនឹងពាក្យបាលីមកពីវិសាវិសានឹងគឺវិសតិសังដែលប្រែថាវិសេសបាលីណាដែលប្រែថាវិសេសចំណែកឯខៈនឹងគឺមកពីខនុធាតនឹងខ្វេបច្ច័យដែលគេចុះមកក្នុងនឹងដើម្បីឲ្យពាក្យនឹងមានន័យគ្រប់គ្រាន់ក្នុងភាសាបាលីណាញាតិញោមអញ្ចឹងពាក្យវិសាខៈនឹងគឺមានវិក្ខថាមានវិក្ខថាវិសតិសังផលังខណតៃតេវិសាខាណាអញ្ចឹងឬក៏វិសាខៈគេទីខៈជាអាមកក៏វិសាខាទៅណាអញ្ចឹងម្ដងទៀតញាតិញោមស្ដាប់បាលីមួយឃ្លានឹងដោយសេចក្តីគោរពទៅហើយញោមចាំរៃលុយគ្នាក្រោយក៏បានដែររឹងលុយកុំទាន់គិតណោះញោមស្ដាប់ពធដើម្បីគោរពចំពោះធម្មគិរវតាគោរពចំពោះពធញោមអញ្ចឹងគឺវិសតិសังផលังខណតៃតេវិសាខា
ដែលឈ្មោះថាវិសាខថ្ងៃវិសាខហ្នឹងប្រែថាអ្នកជីកនៅផលដ៏វិសេសវិសាខហ្នឹងនេះពាក្យវិសាខដែលយើងរៀបខាងក្រោយហ្នឹងប្រែថាអ្នកជីកនៅផលដ៏វិសេសប្រែម្យ៉ាងទីថាណខត្តរឹកដែលនាំមកនៅផលដ៏វិសេសអ្នកណានាំនៅផលដ៏វិសេសឲ្យយើងត្រូវញោមព្រះពុទ្ធអ្នកនាំនៅផលដ៏វិសេសដល់យើងគឺព្រះពុទ្ធទាំងឯងផលដ៏វិសេសក្នុងព្រះអត្ថកថាលោកលើកថាអភិធានបតិបដីការលោកថាបានដល់សោតាបតិមិសោតាបតិផលសក្តិគិមិសក្តិគិមិផលអនាគិមិមិអនាគិមផលអមិអរតផលជាដើមណាអញ្ចឹងផលគឺមគ4និងសាមញ្ញផល4នេះគឺជាផលដ៏វិសេសដែលវិសាខៈនេះថ្ងៃវិសាខបូជានេះគឺមានឡើងពីព្រោះថ្ងៃហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រសូតកាលឡើងក្នុងលោកព្រះអង្គកពោលថាអកោហមស្មឹងលោកាសៈណាយើងជាបុគ្គលប្រសើរជាងគេក្នុងលោកណាចេតថោហមស្មឹងលោកាសៈយើងជាចម្បងជាងគេក្នុងលោកណាសេតថោហមស្មឹងលោកាសៈយើងប្រសើរជាងគេក្នុងលោកមេអាយមន្តមាជាតិនិណិដ្ឋិបណបវតិជាតិនេះជាជាតិចុងក្រោយរបស់យើងហើយយើងអត់កើតទៀតទេហើយញត់យើងថ្ងៃហ្នឹងមហាបុរសកើតឡើងក្នុងលោកហើយបន្ទាប់មកមហាបុរសដដែលនេះគឺបានចេញសង្ឃភ្នោះហើយត្រាស់ដឹងនៅក្នុងថ្ងៃហ្នឹងត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញាណណាអញ្ចឹងអ្នកជីកនៅផលដ៏វិសេសផលដ៏វិសេសហ្នឹងគឺអរិយមរិយផលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបាននៅក្នុងថ្ងៃវិសាខបូជានឹងឯងហើយអភិស័យព្រះអង្គឲ្យទៅជាព្រះពុទ្ធតើព្រះពុទ្ធមានន័យថាម៉េចញោមដឹងឯងយើងហៅពុទ្ធនេះយើងមានដឹងថាព្រះពុទ្ធមានន័យថាម៉េចអត់កាត់ទៅព្រះពុទ្ធពុទ្ធៈនេះជាពាក្យបាលីមកពីពុទ្ធៈធាតបូកជាមួយនឹងតបច្ច័យប្រែថាអ្នកត្រាស់ដឹងនៅសច្ចធัวអ្នកត្រាស់ដឹងនៅអរិយសច្ចធัวជាដើមឈ្មោះថាព្រះពុទ្ធឬក៏ឈ្មោះថាពុទ្ធៈពុទ្ធៈនេះវាមានព្រះពុទ្ធព្រះបច្ច័យកពុទ្ធនិងអនុពុទ្ធណាអនុពុទ្ធគឺបានដល់សាវកណាអញ្ចឹងអ្នកដែលត្រាស់ដឹងនៅអរិយសច្ច4ជាដើមនេះគឺឈ្មោះថាជាព្រះពុទ្ធឬក៏យើងហៅថាពុទ្ធធោឬក៏ពុទ្ធៈហ្នឹងឯងដែលប្រែមកថាព្រះពុទ្ធព្រះពុទ្ធហ្នឹងគឺបានដល់អ្នកដែលត្រាស់ដឹងនៅអរិយសច្ចៈអរិយសច្ចៈហ្នឹងមានទុក្ខសច្ចៈទាំងអស់ជាទុក្ខចិត្ត89ដួងយើងលើកយកតែលោកិយចិត្ត81វាមគ្គចិត្ត4ផលចិត្ត4ចេញផ្សេងពីនឹងគឺកាមាវចរៈចិត្ត54ដែលមានអកុសលចិត្ត12លោភៈ8ទោសៈ2មោហៈ2ជាតុកណាញោមអហេតុកចិត្ត18ជាតុកអកាមាវចរៈសោភណៈ24ដែលមានមហាកុសល8មហាវិបាក8មហាកិរិយា8ជាតុកឃើញទេហើយនឹងរូបវចរៈ15អរូបវចរៈ12ទៀតអញ្ចឹងលោកិយចិត្ត81ឌូមនេះគឺជាទុក្ខសច្ចៈជាទុក្ខពិតប្រាកដថាជាទុក្ខរូប28រាប់ចាប់តាំងពីមហាភូតរូប4និងឧបាទាយរូប24ឈ្មោះថាជាទុក្ខសច្ចៈចេតសិក52វាតែលោភៈចេតសិកចេញចេតសិក51ជាទុក្ខសច្ចៈរាប់ចាប់ពីអញ្ញសមាណា13ណាអកុសលចេតសិក14វាលោភៈ1ចេញសល់13ដែរឃើញទេហើយយើងរាប់ទៅរហូតមកគឺសោភណៈសាធារណៈចេតសិក19បូកជាមួយនឹងចេតសិកដែលជាអបមញ្ញាសំទោសនឹងអបមញ្ញា2វិរតិ3ហើយនឹងបញ្ញាចេតសិក1ទាំងអស់51ចេតសិកសុទ្ធតែជាទុក្ខចំណែកឯ
អរិយសច្ចៈទី2គឺសមុទយសច្ចៈហេតុដែលនាំឲ្យកើតទុក្ខហេតុដែលនាំឲ្យកើតទុក្ខគឺអង្គធម៌បានដល់លោភៈចេតសិកមួយមុខគត់ដែលកើតជាមួយនឹងលោភៈមូលចិត្ត8ដួងណាមួយមានកម្លាំងខ្លាំងតាមអំណាចចិត្តធិមានកម្លាំងខ្លាំងតាមអំណាចមាននេះក៏ប្រព្រឹត្តទៅក្នុងការជាប់ជំពាក់ផ្សេងផ្សេងរឿងរ៉ាវផ្សេងផ្សេងដែលប្រព្រឹត្តទៅក្នុងការចង់បានជ្រុលហួសហេតុពេកសម្លឹងរំបីទៅក្នុងទ្រព្យរបស់អ្នកដតីចឹងជាដើមខុសឆ្គងទៅក្នុងអ្នកដតីទៅអានឹងដោយអំណាចអីដោយអំណាចលោភៈដែលប្រព្រឹត្តទៅនឹងឯងជាទុក្ខសមុទយសច្ចៈជាហេតុដែលនាំឲ្យកើតទុក្ខហើយអរិយសច្ចៈទី3គឺនិព្វាននិព្វាននេះបើប្រែស្រួលស្ដាប់មកថាឥតមានទីកើតកាន់យកអត់មានកើតមានថាមិនមានទីកើតអីទៅវាមិនស្លាប់យើងរងថ្ងៃដែលយើងវិវត្តទៅរកការស្លាប់ទៅពីព្រោះយើងមានកំណើតទាំងឯងជាតិកើតឡើងហើយជារៀបជាទីកើតអត់កើតបើជាតិកើតឡើងហើយនាំមកនៅជារៀបជាទីសេចក្តីសោកខ្សឹកខ្សួលទុក្ខទោមនុស្សឧបាយាសៈផ្សេងផ្សេងអានឹងឯងទៅព្រះនិព្វានវាអត់មានជាតិហ្នឹងឯងវាអត់មានការកើតហ្នឹងឯងទៅមិនមានការស្លាប់ទៅព្រះនិព្វានមានអត្ថអជាតឹងអជារៀងអព្យាធឹងជាដើមណាគឺមិនកើតមិនចាស់មិនឈឺនឹងពីព្រោះព្រះនិព្វានមានទីបំផុតគឺអត់មានការកើតទៀតស្ងប់ជាងហៅថាស្ងប់ហើយអរិយសច្ចៈទី4ដែលព្រះអង្គត្រាស់ក្នុងថ្ងៃនឹងត្រាស់ដឹងក្នុងថ្ងៃនឹងគឺនិរោអមគ្គសច្ចៈបានដល់មគ្គដែលមគ្គអង្គ8ដែលយើងហៅថាសមាទិដ្ឋិការយល់ត្រូវសមាសង្កប្បៈការត្រិះរិះត្រូវសមាវាចាសម្ដីត្រូវសមាកម្មន្តៈការងារត្រូវសមាអាជីវៈការចិញ្ចឹមជីវិតត្រូវសមាវាយាមៈការព្យាយាមត្រូវសមាសតិការរលឹកដឹងខុសត្រូវនិងសមាសមាធិការដំកល់ចិត្តត្រូវណាអញ្ចឹងមគ្គប្រកបដោយអង្គ8នេះឯងដែលកើតជាមួយនឹងសោតាបត្តិមគ្គចិត្តកើតជាមួយនឹងសក្តិគគៀមមគ្គចិត្តកើតជាមួយនឹងអនាគមមគ្គចិត្តនិងអរហតមគ្គចិត្តអង្គធัวគឺបានដល់បានដល់មគ្គដែលការរួមជាមួយនឹងមគ្គចិត្តមិនមែនជាមគ្គសាមញ្ញធម្មតាទេប៉ុន្តែលោកសង្គ្រោះយោលោកយសមាធិទៅនឹងឯងគឺជាពុពភៈជាដើមជាហេតុជាមូលហេតុដោយតែញោមថាងខ្ញុំទៅកាន់វត្តស្វីខេមរៈរ៉ានរាមបានដោយសារឡានប៉ុន្តែសួរថាតើមានតែឡានមួយមុខទេវាមានបច្ច័យដទៃទៀតដូចជាសាំងដូចជាលុយកាក់ជាដើមអត់លុយទៅចាក់សាំងមិនបានហើយបំចាក់សាំងរួយហើយបើអត់ជន់មានកម្លាំងជន់ឡានមកបោកដល់ហើយមានទាំងកម្លាំងមានទាំងលុយមានទាំងស្លានអស់ហើយប៉ុន្តែវាអត់មានអច្ឆន្ទៈប្រព្រឹត្តទៅក្នុងបុណ្យកុសលនេះដែលយើងហៅថាកុសលអច្ឆន្ទៈនេះវាអត់រុញយើងឲ្យមកបានទេអញ្ចឹងអបច្ច័យរួមផ្សំដល់ទីទៀតនឹងប្រៀបបីដូចជាអរិយមគ្គប្រកបដងអ្វីដែលរុញយើងទៅកាន់អមតៈគឺព្រះនិព្វានបានចឹងដូច្នោះដែរណាអញ្ចឹងចាប់ពីលោកយៈឡើងទៅនេះគឺយើងអាចហើយតែយើងយល់បែបណាទៅឈ្មោះថាយើងជាអ្នកចុះកាន់សមតិយមគឺផ្លូវរបស់ព្រះអរិយៈបានសមតិធិបែបណាក្នុងព្រះត្រៃបិដកបិដកភាគ48អង្គុត្រនិកាយអដ្ឋកនិបាតបិដកលេខ48ព្រះអង្គត្រាស់សម្ដែងថាប្រយោជន៍ណាព្រះអង្គមនុស្សខុសទាំងឡាយធัว8យ៉ាងនេះគួរចម្រើនធัว8យ៉ាងនេះគួរធ្វើឲ្យជាច្បាស់គួរចម្រើនណាមគ្គប្រកបដល់8នោះគួរចម្រើនហ្មងដើម្បីប្រយោជន៍អីដើម្បីប្រយោជន៍អីបើយើងយល់ត្រូវយល់ត្រូវយើងយល់ចាប់ពីថ្នាក់តូចឡើងទៅម៉ែមានគុណតែយើងដឹងថាម៉ែមានគុណយើងសុខយើងធ្វើសេចក្តីល្អជាមួយម៉ែអត់ធ្វើតែបើសិនបើយើងគ្រាន់ថានេះជាកតបកិច្ចដែលគាត់បង្កើតខ្ញុំមកក្នុងលោកនេះគាត់ត្រូវចិញ្ចឹមខ្ញុំអញ្ចឹងអស់ហើយនេះជាកតាបកិច្ចរបស់គាត់ខ្ញុំអត់មានចាំបាច់អីទៅធ្វើអីជាមួយគាត់ឯងពីព្រោះនេះជាកតាបកិច្ចរបស់គាត់ចាំបាច់ត្រូវធ្វើត្រឡប់ទៅគាត់វិញអត់ទេពីព្រោះយើងអត់បានជ្រាបដល់គុណរបស់គាត់ទេ
យើងគ្រាន់តែគិតថាគាត់នឹងគឺបំពេញកាតព្វកិច្ចក្នុងនាមជាម្ដាយអញ្ចឹងខ្ញុំធំហើយខ្ញុំត្រូវហោះទៅកាន់ទីដៅដែលខ្ញុំចង់បានគាត់នឹកក្តីមិននឹកក្តីគាត់ចង់មកចង់មកលេងគាត់ពេលណាជារឿងរបស់គាត់អានេះមិនមែនជាសមាធិទេហ៎ពីព្រោះយើងអត់បានជឿជាក់ថាមេត្តាមានគុណគាត់បីបូជាគាត់ទាំងយប់ទាំងថ្ងៃគាត់ជាពុទ្ធទេវតាជាទេវតាខាងដើមជាទេវតានៅចាំផ្ទះពេលដែលអញអត់ទៅច្រើនខែអញធ្វើឲ្យគាត់បារម្ភព្រួយកង្វល់ទីគាត់យើងអត់បានដឹងអញ្ចឹងអាសមាធិទេចាប់ពីទូចទូចឡើងទៅនេះមេត្តាមានគុណបីដាមានគុណលោកនេះមានលោកដតីក៏មានអធិលោកកោលោកនេះមានបារោលោកកោលោកដតីមានចាប់ពីធ្វើទានបានផលទៅបូជាតូចក៏បានផលបូជាធំក៏បានផលរាប់ចាប់ពីអាទូចទូចនេះទៅរហូតទៅដល់យល់ឃើញយ៉ាងជាក់ច្បាស់ក្នុងរូបនេះមិនទៀងជាទុកមានសេចក្តីប្រែប្រួលមិនមែនជារបស់ខ្លួនឯងហើយនៅក្នុងបិដកលេខ16ព្រះអង្គត្រាស់សម្ដែងឲ្យភិក្ខុទាំងឡាយចម្រើនអរិយមគ្គប្រកបទៅដោយអង្គ8ដើម្បីកំចាត់បងនៅឆន្ទរាគៈគឺការពេញចិត្តក្នុងរូបនេះពេលណាដែលភិក្ខុទាំងឡាយឃើញរូបស្អាតសម័យកាលដែលមួយហ្នឹងគឺនាយទ្វារបាលនាយទ្វារបាលហ្នឹងគឺគាត់មានរូបរាងសង្ហាមានចង្កេះតូចស្មាបើកសាច់ដុំកង់កង់ចឹងទៅគាត់ក្រគាត់កើតចំកន្លែងក្រីក្រតែគាត់ខ្ពស់សង្ហាអញ្ចឹងទៅគាត់ទៅស៊ីឈ្នួលសិទ្ធិដើម្បីយាមខ្លោងទ្វារវត្តណាវត្តរបស់នាងភិក្ខុនេះព្រោះអីសត្វតវត្តនោះសត្វតស្រីសិទ្ធិគិតថាប្រសិនបើមានហេតុអន្តរាយណាមួយអាចកើតឡើងដល់នាងភិក្ខុនេះទាំងអស់នេះហើយណាក៏បានមនុស្សម្នាក់នេះដែលមានមាតធំស្អាតរឹងមាំនឹងការពារដែរទៅឈរឲ្យគ្នាក្រមានតែអាសម្ពុតគេហៅប៉ឹងស្លៀកអាកវាត់ដូចស្រៀងខោទីស្រៀងសម្ពុតតិចណាក្បាត់តែចកេះទេអត់មានតែខ្លួននៅលណូលនឹងមានតែអានឹងឯងទៅឈរកាន់ដបងយាមនៅមាត់ទ្វារនាងភិក្ខុនេះនឹងចាញ់មកបិណ្ឌបាតឃើញបរិះនឹងសង្ហាអាឆន្ទរាគៈនេះឃើញអាការអត់សង្រួមភ្នែកហើយឆន្ទរាគៈដែលប្រព្រឹត្តទៅក្នុងរូបមាណពនឹងធ្វើឲ្យគាត់ស្រឡាញ់ពេញចិត្តដើរទៅបិណ្ឌបាតរួចទេអាការមរាគៈដែលដុតរោខ្លាំងពេកវាធ្វើឲ្យគៀងយើងភាសាសព្វថ្ងៃគេហៅថាគៀងបេះដូងគៀងបេះដូងស្លាប់តែក្នុងធម៌លោកថាកាមដុតរោលចិត្តនាងរហូតដល់នាងស្លាប់ឈរភិក្ខុនៃដតីទៀតជូននាងដើរក្រោយគេភិក្ខុនៃដតីទៀតគេទៅអស់ទៅហើយនាងកមុំនៅឈរក្រោយម្នាក់ឯងនឹងជាប់ឆ្កឹងនៅនឹងទៅគេទៅអស់ទៅមកវិញជុំវិញបាននាងនេះនៅឈរនឹងអត់ទៅបិណ្ឌបាតមកឲ្យភិក្ខុនៃមួយយ៉ែអង្គទៀតតុនរូតដួលភីងបាននឹងនាងនឹងស្លាប់អានឹងគឺព្រះអង្គឲ្យយើងចម្រើននៅអរិយមគ្គប្រកបត្រង់អ្វីដើម្បីលះនៅឆន្ទរាគៈដែលប្រព្រឹត្តទៅក្នុងរូបក្នុងសំឡេងឬសំឡេងគេសម័យកាលសំបីព្រះសម្មាសម្ពុទ្ធកាលនៅជាព្រះបរមពោធិសត្វជាកង្កោកញោមដែរស្ដាប់រឿងមរៈជាដកអត់នៅជាកង្កោកគេយកកង្កោកញីទៅឲ្យលងាវលងាវរស់បាន700ឆ្នាំបរិជាអស់7ចំនួនចាប់អត់បានសារបរិជាចំនួនទី7ហ្នឹងចង់ចាប់ពេកឲ្យនេះព្រានធ្វើនេះយកកង្កោកញីប្រសាំងទៅទៅតិកគេលងាវក្រឹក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 ស្ដាប់ឮសំឡេងគេមកព្រឹកពីព្រឹកភ្លេចស្វាធ្យាយមុនឧទេតយញ្ញភ្លេចស្វាធ្យាយទៅទៅជាប់ជាប់ជាប់អង្គប់គេមកអញ្ចឹងកាលណាយើងអត់សម្រួមទៅក្នុងសំឡេងដូចអញ្ចឹងណាហេរូបសំឡេងក្លិនណាកាលណាយើងអត់ជាប់យើងជាប់ចម្ពាក់ភិក្ខុមួយនោះលោកជាប់ចម្ពាក់ក្នុងក្លិនផ្កាលោកទៅនៅបណ្ដាប្រៃដើម្បីធ្វើធុកដងប៉ុន្តែលោកជាប្រកដែរលោកចូលចិត្តហិតក្លិនផ្កាអញ្ចឹងទៅទេវតាមួយអង្គនោះធ្លាប់ជាមិត្តសម្លាញ់ជាមួយលោកក្នុងសម័យសាសនាព្រះកស្សបៈទុសពលទូនមានទូនមានលោកធ្វើបាយថាកាហែមលោកចាស់លួចក្លិនផ្កាខ្ញុំហើយអីផ្កានេះដុសសាធារណៈនៅកណ្ដាលបឹងតើមិនបានថាអាត្មាលួចនេះលោកម្ចាស់លួចក្លិនហើយ
បុគ្គលអ្នកមានសិលទាំងឡាយសូម្បីតែការជក់ចំពាក់នៅក្នុងផ្ទះសំបានគេអត់មានផងគេមកជក់ចំពាក់អីជាមួយនឹងក្លិនរបស់ផ្កាបានលោកភ្ញាក់ខ្លួនលោកភ្ញាក់ខ្លួនថាលោកជក់ចំពាក់មួយក្លិនផ្កាលោកពិចារណាឃើញសង្ខារដែលមិនទៀងជាទុកផ្កានឹងក៏មានការរោយទៅតាមពលឺព្រះអាទិត្យយ៉ាងណាមិញជីវិតរបស់លោកក៏ចឹងដាក់ចុះក្នុងធัวបានសម្រាប់ជាព្រះរហន្តក្នុងគណៈពេលនឹងពីមុនមកសិលបរិសុទ្ធស្អាតនៅជាពធុជនអស់4 10ឆ្នាំក្នុងព្រៃអត់បានអីសោះដល់ទេវតាដាស់តឿនឈប់ជោគជំពាក់នឹងក្លិននឹងមកបានទៅជាព្រះរហន្តមួយអង្គមួយផ្លែដោយបញ្ញាដែលយល់ឃើញត្រូវដែលស្ដាប់បានត្រូវនឹងហើយរូបសម្លេងក្លិនរស់នេះសម័យព្រះវិខុច្រើនណាស់ជាប់ខុមអង្គនោះតបិនបាទព្រឹកឡើងចូលទិះនឹងវិសាខាឆាន់ប្រមោទិះនឹងវិសាខារួចចូលទិះអនាថបណ្ឌិកសិទ្ធិឆាន់ទិះអនាថបណ្ឌិកសិទ្ធិរួចចូលចលអនាថបណ្ឌិកសិទ្ធិដែលជាប្អូនរបស់អនាថណាប្អូនរបស់អនាថបណ្ឌិកសិទ្ធិនោះគឺមានប្អូនម្នាក់ប្អូនប្រុសម្នាក់ជាសិទ្ធិដូចគ្នាប៉ុន្តែជាចលជាសិទ្ធិតូចចូលទិះសិទ្ធិនោះរួចចូលទៅវៀងបាទបសេតទីកុសលឆាន់មកឆែកទៀតលមោបជប់ជំពាក់នឹងរស់លមោបបានព្រះសម្មាសម្ពុទ្ធទូនមានថាអ្នកឯងមិនត្រឹមលមោបពីបច្ចុប្បន្នទេពីអតីតមកក៏លមោបដែរព្រោះអំណាចសេចក្តីលមោបលោភលន់នឹងធ្វើអ្នកឯងស្លាប់ហ្នឹងកាលពីជាតិមុនព្រះអង្គសម្ដែងអតីតនិទានមកបានសម្រាប់គុណធម៌ទៅណាលះបងហើយបានរូបសម្លេងក្លិនរសផោថាពៈនេះផោថាពៈនេះក៏សំខាន់ដែរណាផោថាពៈហ្នឹងគឺការប៉ះខ្ទប់នេះនៅកាយយើងរាល់ថ្ងៃយើងឲ្យតែប៉ះខ្ទប់តិចទៅយើងល្អូក្តៅទៅយើងល្អូយើងអត់មានអាសង្វរសិលណារាល់ថ្ងៃយើងសមាទានតែគេហៅអីសិលដែលយើងសមាទាននេះចេតនាសិលចេតនាយើងរក្សាតសខបតទេប៉ុន្តែសិលវាមាន4វាមានសង្វរសិលចេតនាសិលវិរតិសិលចេតសិកសិលនេះអាសង្វរសិលដែលត្រូវសម្រួមនេះដូចនៅក្នុងអរិយវគ្គត្រង់8មានសម្មាវាចាសម្ដីត្រូវសម្ដីត្រូវសម្ដីបែបណាវាចាសម្ផបលាបៈរយរីឥតប្រយោជន៍យើងចូលចិត្តណាជួបគ្នានិយាយអរយរីនឹងអេបិសនាវៀតបិសនាវៀតនោះគឺញុះញង់ចាក់ចុចណាអ្នកនេះអញ្ចេះអ្នកនោះចុះអ្នកនោះមិនល្អអញ្ចេះអ្នកនោះមិនល្អចុះស៊ីមផុតទៅមានតែយើងទៀតដែលល្អខ្ពស់តដែតដូចដងតុងម្នាក់ឯងអាគេរទៀបអស់លីងអាហ្នឹងព្រះអង្គឲ្យវាចាក់តែយើងអត់ងាយទេផារុសវៀតអាក្រក់តកោះបោះបោកមែនតើយើងមើលតកូនបើយើងនិយាយអាក្រក់ក៏គេទទួលយកមិនបានចុះរាប់ដល់សាច់ដល់តីមិនមែនជាកូនមិនមែនជាពុកម្ដាយយើងតើគេមកទទួលពាក្យអាក្រក់តើគោះបោះបោកពីយើងបានអត់អត់ទេយើងអតនៈឧបបង្កាត់ខ្វះយកខ្លួនឯងមកជាឧបមាយើងចូលចិត្តពាក្យផ្អែមល្ហែមចូលចិត្តឲ្យអ្នកដតីឲ្យតម្លៃយើងយ៉ាងណាមិញអ្នកដតីគេចូលចិត្តឲ្យយើងឲ្យតម្លៃគេដូចឆ្នាំដែរយើងកុំចូលចិត្តមងម៉ាំងបធុងបឋាំងដាក់គេវាអត់បានអីមកទេក្រៅតែពីគំនុំគុំគួននឹងឯងយូរយូរទៅបែកបាក់សាមគ្គីគ្នាដោយសារតែអាសម្ដីនឹងឯងអញ្ចឹងបងប្អូនថាសមាវិចាសម្ដីត្រូវសមាកម្មន្តកាងារត្រូវកាងារត្រូវគឺមិនសម្លាប់សត្វមិនលួចទ្រព្យគេមិនប្រព្រឹត្តខុសក្នុងកូនប្រពន្ធអ្នកដតីសមាអាជីវៈការចិញ្ចឹមជីវិតត្រូវរាប់ចាប់ពីការមិនលក់សូរាមិនលក់អាវុធមិនលក់សត្វណាមិនលក់ថ្នាំពុលជាដើមណាញាតិញោមអញ្ចឹងអ្នកស្រុកនេះដឹងតែមិនលក់ឲ្យ 100% តែអ្នកស្រុកខ្មែរសមាទានមកវិញកូនគេថាម៉ែមើលតូបឯងខ្ញុំផ្លែតខ្ញុំទៅស៊ីការគេបាត់3 4ម៉ោងអានេះចិត្តខាងមកទិញស្រាទៅមកវិវត្តលក់ណាដាក់កំប៉ុងពាលក់ឲ្យគេហ្នឹងឯងសិលទុកបន្លែសិនទៅជុកឲ្យវាបាត់យល់ណាចកូនគេផ្ញើឲ្យមើលតូបហើយដាក់ទៅអូនតែទិញបានយាយខ្ញុំកន្លះកេះមកច្រកកន្លះកេះឲ្យគេបាត់លក់ស្រាបាត់មានសិលអីនៅជាមួយទៀតអលីងមែនទេហើយគេថាមិញនាងតាណាអូទូស៊ីការគេបាត់អូចឹងឲ្យឆ្នាំខ្ចងខ្ញុំមកអូខ្ចងដល់ហើយ
បាត់ដាក់ស្រែបាត់ណាលក់ឆ្នាំខ្ចងឯគេទៀតមានសិលឯនៅជាមួយខ្ញុំមើលលាយខ្សលឲ្យលីជាងយើងអត់បានចាប់អារម្មណ៍ទៅព្រះអង្គថាមិនទៀតថាសម្មាសតិរលឹកដឹងខុសត្រូវយើងអត់ទេឲ្យតែខឹងអត់ control កំហឹងរបស់យើងឯងពេលអា anger នោះមកយើងដាក់មកតែហឹងហ្មងធ្វើយ៉ាងម៉េចពួយអស់ដៃសិនរួចឲ្យចាំសម្រួលអារម្មណ៍រួចទៅទៅសុំទោសតាមក្រោយប៉ុន្តែអាក្នុងខណៈនេះយើងអត់ព្រម control វាអត់ព្រមគ្រប់គ្រងវាថាឲ្យវានៅមកលេខសាច់ទេពីព្រោះពេលដែលយើងនិយាយកំពុងខឹងយើងបំផ្លាញទឹកចិត្តគេឯងពេលដែលយើងទៅសុំទោសសួរថាគេអន់កំហឹងដែលខឹងត្រឡប់មកយើងមែនប៉ុន្តែគេភ្លេចពាក្យយើងនិយាយអត់អត់ទេគេអត់ភ្លេចទេហើយបើអត់មានធម៌ដូចគ្នាទៀតបានបដោយទៀះលេខ2ទៀះលេខ1ឆ្លោះគ្នាផ្អើលដល់ទៀះលេខ4មែនទេញោមនឹងបន្តថាឲ្យព្រះអង្គត្រាស់ថាមកទៀតសម្មាស្អីគេទៀតសម្មាសមាធិកិរិយាតម្កល់ចិត្តត្រូវតម្កល់ចិត្តត្រូវនេះមិនមែនតម្កល់ចិត្តទៅក្នុងរឿងអីផ្សេងទេតម្កល់ចិត្តត្រូវរាប់ចាប់អំពីតម្កល់ចិត្តទៅក្នុងគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃគុណឪពុកគុណម្ដាយតម្កល់ចិត្តទៅក្នុងប្រយោជន៍របស់សត្វលោកគេចង់បានសេចក្តីសុខអញមានគប្បីបៀតបៀនគេដោយកាយវាចានេះកិរិយាតម្រង់ចិត្តឲ្យត្រូវបែបនេះគឺជាសម្មាសមាធិហើយព្រោះនៅក្នុងនោះក៏មានមជ្ឈាសមាធិដែរឃើញគេទុំនៅលើមេឈើតម្រង់គ្រប់ជាពីមបាញ់គេអានោះសមាធិឯងខ្ញុំអត់មានសមាធិទេបាញ់អត់ត្រូវទេអញ្ចឹងបានគេឲ្យថាមជ្ឈាសមាធិហ្នឹងក៏មានដែរអាពេលស្យងចិត្តមែនទែនគិតថាថាធ្វើយ៉ាងម៉េចទៅម្នាក់នឹងព្រមបែកគ្នាអញយោម្ដងនេះទៅគេព្រមអាយះគ្នាឲ្យអញទៅយោប្តីគេម្ដងឬអញទៅយោសង្សារគេម្ដងនេះអាគិតញោមជ្រុបហ្នឹងគេហៅថាមជ្ឈាសមាធិប្រព្រឹត្តទៅក្នុងការចង់បានរបស់អ្នកដទៃឲ្យមកជារបស់ខ្លួនឯងគិតអស់3 4ម៉ោងនឹងឈឺក្បាលលេប៉ារ៉ាពីក្រក់អត់ទាន់បាត់ទៀតណាគិតតែថាអត់វាបាត់អីមកទេអញ្ចឹងសមាសតិសមាសមាធិសមាវិជាអស់សមាវិយាមៈកិរិយាព្យាយាមត្រូវព្យាយាមត្រូវនេះគឺរាប់ចាប់ពីព្យាយាមលះបាបដែលមានហើយឲ្យបាត់ទៅលះបាបដែលចិត្តកើតឡើងណាដែលពឹមរកកើតនេះកុំឲ្យវាកើតណារក្សាកុសលធម៌ដែលវាបាត់បង់នឹងមកវិញធ្លាប់មកវត្តធ្លាប់ស្ដាប់ពធធ្លាប់អបច្ចាយណៈគ្រប់ប្រសងធ្លាប់វិយាវចៈបំរើប្រសងធ្លាប់អីនឹងគឺធ្វើឲ្យវាមកវិញមកកុសលធម៌ណាដែលវាមានស្រាប់ហើយបន្តឲ្យវារីកលូតលាស់ឲ្យខ្លាំងជាងមុននេះឯងប៉ុណ្្នឹងឯងអញ្ចឹងត្រេះរិះយល់ត្រូវត្រេះរិះត្រូវព្យាយាមត្រូវសមាធិត្រូវតម្កល់ចិត្តត្រូវហើយនោះឯងគេទៀតហើយគេវាចាត្រូវការងារត្រូវចិញ្ចឹមជីវិតត្រូវអរិយមគ្គប្រកបតដង8អាលោកយៈទិញឯងរុញញោមពេលថាដែលអ្នកទាំងឡាយព្រះអង្គត្រាស់ស្នេហ៍មនីអនន្តពេលណាដែលភិក្ខុទាំងឡាយមានការតម្កល់ចិត្តត្រូវជាដើមជាពុពភៈជាពុពៈនិមិត្តប្រៀបបីដូចជាអរុនរះខាងដើមអញ្ចឹងណាអញ្ចឹងលុះបែកធ្លាយរាងកាយទៅក៏ទៅកាន់ឋានសួគ៌បានពេលដែលទៅកាន់ឋានសួគ៌ទៅនៅឋានសួគ៌គេខ្វះអីពួកទេវបុត្រទេពធីតារាប់ចាប់ពីប្រអិនឡើងទៅដែលជាសោតាបនៈបុគ្គលបានសម្រេចគុណធម៌រៀងរាល់ថ្ងៃសិលធំធំគេសម្ដែងធម៌នៅមណ្ឌលកម្ពុជានៅឧសៀននន្ទវន្តឧសៀនទៅគេនាំគ្នាសម្ដែងធัวស្ដាប់ធัวនៅសាលាធម្មសភាផ្សេងផ្សេងអញ្ចឹងទៅយើងអាចមានឱកាសបានស្ដាប់ធัวបានសម្រេចនៅទីនោះក៏ថាបានជួយបើយើងធ្លាក់ទៅកណ្ដាលអាយុភូមិ4ឧបេខាសន្តិរណៈអកុសលវិបាកឲ្យកំណើតក្នុងទេរិឆានទោះស្អាតដូចកងោកក៏ដោយក៏មិនអាចបានសម្រេចធัวដែរញោមមើលញោមឃើញរូបកងោកនោះញោមឃើញរូបប្រសងប្រសងលោកស្លៀកពាក់អរិយអរិយមិនជាទីជ្រះថ្លាប៉ុន្តែបើគិតដោយធัว
កុសលវិបាកចក្ខុវិញញៀនព្រោះបានឃើញរូបព្រះសង្ឃជាតំណាងព្រះពុទ្ធតែបើញោមឃើញកងោក300ពណ៌ក៏ដោយចាំងដោយភ្លើងក៏ដោយក៏ជាអកុសលវិបាកចក្ខុវិញ្ញាណដែរមើលឃើញរូបជាអនិច្ចអារម្មណ៍ជាសភាវៈពីព្រោះកងោកកើតណាច់ដោយបាបបាបឲ្យផលទៅកាន់ដេរិឆានអញ្ចឹងក្នុងកំណត់ដេរិឆានអត់អាចស្ដាប់ធម៌ឲ្យបានសម្រេចធម៌ទេបើធ្លាក់នរកទៀតមួយថ្ងៃគេចាក់តែ300លំពេងមិនបាច់ទេគ្រាន់តែគេបើកឡានជាមុខបន្តិចហ្នឹងនិយាយពីបចៅគេហុយដោយភ្ជុះហើយជន់រាប់ដល់មួយថ្ងៃគេចាក់300លំពេងតែគិតយ៉ាងណាមិនធម្មតាណាមនុស្សយើងអញ្ចឹងបានថាយើងរៀនអប់រំចិត្តពីតិចទៅបើទោះចិត្តយើងគិតអានេះចិត្តយើងអ្នកទោះហេរឿងខាងក្រៅគេអត់ទោះទេធ្វើមិនត្រូវចិត្តយើងធ្វើខ្លួនយើងណាវាសេះកូនណាញាតិញោមបើកូនគេអត់ត្រូវចិត្តយើងអាហ្នឹងរឿងរបស់គេទៅរឿងរបស់យើងចិត្តលះលោកនេះទៅហើយសក់ពីពណ៌ហើយកុំចាំឲ្យគេមកធ្វើកុសលធម៌ឲ្យយើងព្រោះកុសលធម៌ធ្វើយករៀងខ្លួនចឹងពេលដែលយើងមានសតិរលឹកដឹងខុសត្រូវរឿយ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 ទៅក៏ជាប្រយោជន៍សម្រាប់ខ្លួនឯងលះលោកនេះទៅដោយមិនកង្វល់ណាញាតិញោមហើយនៅសល់តែពេល5ថ្ងៃទៀតត្រឡប់ទៅប្រទេសខ្មែរវិញហើយខ្ញុំកណ្ដាសូមថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះញោមអាចារ្យញោមថៃបងស្រីប្រធានគណៈកម្មការបងសុខហេងបងបុផាបុភាពហើយញាតិញោមក្រុមគ្រួសារទាំងអស់ញោមតាញោមយាយទាំងអស់គ្នាជាពិសេសគឺក្រុមគ្រួសារកូនចៅរបស់ញោមបាសិកាញោមប៉ាន់សំសួងជាដើមញោមមូនមើលមើលឈួនណោះហើយញោមទាំងអស់គ្នាញោមហ៊ុនញោមសេះញោមសាន់ញោមហៀងដែលបានធានាមកសូមអរគុណញោមស្រីថ្ងៃមុនបនកូនញោមនៅលើកៅអីនោះឈឺជើងញោមទាំងអស់គ្នាបងបងទាំងអស់គ្នាញោមទាំងអស់គ្នាសូមថ្លែងអរគុណយ៉ាងក្រៃលែងហើយបើមានឱកាសបានមកដល់ណាច់បនបានមកទៀតក៏អូខេបើមិនបានទេនៅតែអរគុណយ៉ាងក្រៃលែងពីព្រោះបានជួបគ្នាជានិស័យមួយណាបនរុញច្រានមកអញ្ចឹងបានធ្វើសេចក្តីល្អរួមគ្នាជាប្រយោជន៍ទៅថ្ងៃក្រោយទៅយើងនឹកឃើញបុណ្យចាស់នឹករលឹកអបរាបរចេតនាចេតនា3ក្នុងបុណ្យណាពពចេតនាមុញ្ញៈចេតនាអបរាបរចេតនានោះពេលដែលចេតនាទី3នឹងល្អញោមចាំមើលញោមធ្វើបុណ្យអីក៏ដោយចេតនាទី1ញោមខូចអត់បញ្ហាទេចេតនាទី2ញោមល្អចេតនាទី3ញោមល្អវានៅជាឧក្រិដ្ឋណាបុណ្យនោះគេហៅថាឧបធម្មកៈប៉ុន្តែបើអាចេតនាខាងក្រោយនឹងអាក្រក់ហើយពេលដែលញោមទៅកើតជាមនុស្សវ័យទី1ញោមល្អអាស្រ័យពពចេតនាមុនធ្វើបុណ្យណាមកមុនចិត្តមុនចំណៈចេតនាចេតនាកំពុងស្ដាប់ធម៌នេះល្អវ័យកណ្ដាលរបស់ញោមបានប្តីល្អកូនគេនៅក្មេងល្អដល់តែពេលវ័យចុងក្រោយពុបខូចអបរាប្រចេតនាក្រោយនឹងពុបភ្លើងឆេះទៀះកូនគេទៅបាត់ប្រសັດនោះនៅម្នាក់ឯងដូចនេះចឹងលំបាកលំបិនជាមួយតាជាមួយយាយឬក៏ម្នាក់ឯងចឹងទៅអញ្ចឹងថាអូអញ្ញើកម្មអីពីក្មេងក៏ស្រួលម្លេះកណ្ដាលក៏ស្រួលម្លេះចាស់ចុងក្រោយក៏លំបាកកូនគេនឹងនៅឯណាឯណីឲ្យនៅម្នាក់ឯងភ្លើងក៏ឆេះទៀះទ្រព្យសម្បត្តិក៏អត់មានអានឹងឯងពេលយើងធ្វើបុណ្យយើងច្រើនតែខូចអាចេតនាមួយនឹងអញ្ចឹងទៅបាបវាបានឱកាសនឹងស្ដាយក្នុងគណៈពេលនឹងបើសិនណាកុំចេះកុំចុះស្ដាយក្រោយចំពោះបុណ្យខ្លួនឯងដល់អញ្ចឹងទៅបាបវាមានឱកាសវាចូលមកឲ្យផលធ្វើឲ្យជីវិតចុងក្រោយវាលំបាកលំបិនអញ្ចឹងណាញាតិញោមតែយ៉ាងណាមិញក្នុងពេលនេះក៏សូមបញ្ចប់ពធទេសនាប្រហែលនេះជាចុងក្រោយនៅតែសូមថ្លែងអំណរគុណចំពោះចារគណៈកម្មការវត្តចំពោះលោកចាស់គ្រូជាអធិបតីក្នុងទីនេះដែលបានផ្ដល់ឱកាសឲ្យខ្ញុំកណ្ដាស្នាក់នៅអស់ពេល2ខែយ៉ាងមានសេចក្តីសុខហើយសប្បាយរីករាយ
ញាតិញោមក៏នាំទៅកាន់ទៅបុណ្យថ្ងៃមុននោះទៅឃើញដល់ព្រីបួរទៅឃើញដល់ណាយនៃគ្រប់ទីគ្រប់កន្លែងណាសូមអរគុណយ៉ាងក្រៃលែងញាតិញោមសូមឲ្យបុណ្យកុសលក្នុងនេះរុញច្រានឲ្យញាតិញោមចាស់ចាស់ញាតិញោមខ្ញុំវិញទាំងអស់គ្នាបានសេចក្តីសុខសពការទឹកពងសូមឲ្យវត្តស្វីសកាមេរ៉ារាមរងរឿងទៅសូមឲ្យលោកម្ចាស់គ្រូនៅជាភ្នោះជាសង់មួយជីវិតទៅមិនសឹកទេណាជាទីពឹងរបស់បរិស័ទនៅក្នុងគណៈនេះនឹងសូមអនុមោទនាអាឡូឡូអត់តែគុណអរីមុននិមន្តតាមមកបានហើយសុខសบายតាមការដល់ដល់ស្មានណាហាត់ខ្ញុំទាំងគូផ្គងប្រណមលើកឡើងបង្គំគុណកែបីព្រៀងពុតព្រៀងធព្រះសង្ឃខ្លៃសូមមានសេរីដោយប្រាថ្នាខ្ញុំសូមកមាតោទាំងឡាយក្រែងឆ្គងដោយកាយឬវាចាចិត្តសោតក្រោតគ្រាសន្តានាដូចមានគាថាសោតក្រោយហងឧត្តមង្គិនវន្តេហំបតបង្សំវរតរមង្គពុទ្ធេយោខឌីតោទោសោពុទ្ធោកមតុតំមេមង្គឧត្តមង្គិនវន្តេហំធម្មញ្ចតុវិធំវរង្គធម្មេយោសោធម្មោកមតុតំមេអត្តមង្គិនរវន្តេហំសង្ខញ្ចតុវិធូតមង្គសង្ខេយោខលិតាទោសោសង្ខោកមតុតំមេមង្គតោអនាដែលខ្ញុំធ្វើឲ្យផ្លាំងផ្លត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌អត់នៅតូនូដល់ខ្ញុំព្រះករុណាចឹងធម្មទេសនាដែលញាតិញោមបានបូជាខ្ញុំអត់តាន់បានអត់តាន់បានណែរាប់ទេតាហុចហុចនៅធម្មទេសនាមួយទៀតមកដើម្បីឲ្យញាតិញោមមានសទ្ធាជ្រះថ្លាថាបានប្រាក់ប៉ុណ្ណាណាញាតិញោមណាអូចឹងសូមអនុមោទនាពីរោះទេញាតិញោមពីរោះអីបងពីរោះធោឲ្យស្មានពីរោះចម្រៀងតន្ត្រីសិល្បៈបើចឹងរសជាតិនៃប្រធរណាញាតិញោមគឺឈ្នះរសជាតិទាំងឡាយទាំងពួងចឹងការពីរសក្នុងធរនេះតលញាតិញោមចេះស្ដាប់ធរដែរបានដឹងថាពីរសមិនចឹងញោមតែបើអត់ចេះទៅញោមយកឆ្កែមកឲ្យស្ដាប់មើលហើយសួរវាពីរសឯងវុះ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 រហូតបើចឹងដោយសារតែយើងជាមនុស្សមានចិត្តជាមនុស្សមានធរជាមនុស្ស
ហើយជាមនុស្សស័កមនុស្សសាវមនុស្សសទេវោទៀតគឺមនុស្សមានធัวក្នុងខ្លួនហ្នឹងឯងបានស្ដាប់ធัวទៅវាចូលមិនចឹងទេញោមអូមានប្រពុតក្នុងខ្លួនបានញោមមកគោរពប្រពុតជឿប្រពុតមានប្រធัวក្នុងខ្លួនបានញោមចេះស្ដាប់ប្រធัวចេះគោរពប្រធัวចេះរៀនប្រធัวមានប្រសងក្នុងខ្លួនបានញោមចេះគោរពប្រសងចេះបូជាគុណប្រសងណាញោមប្រសងនៅណាញោមនៅលោកនឹងជូនពោអីមិនជូនមកជូនពោឯងប៊ូរហូតអាហ្នឹងឯងប្រសងញោមអូមែនទេណាញោមប្រសងគឺមាន២មានសមត្ថសង្ឃមានអរិយសង្ឃណាញោមអឺយើងគោរពគឺយើងគោរពគុណដល់ព្រះពុទ្ធព្រះធម៌និងព្រះអរិយសង្ឃណាញោមមែនណាញោមបើញោមថ្វាយអង្គមកុំថ្វាយអង្គមថ្មណាញោមញោមលំអោនកាយគោរពអឺគុណណាប្រសងអញ្ចឹងប៉ុន្តែញោមសំដៅណាសង្ឃោវិសុទ្ធធោមិនចឹងហ៎ញោមវរតិកេណៃយោណូញោមសំដៅទៅលើប្រសងជាព្រះរយៈហ្នឹងបានញោមថ្វាយអង្គមប្រសងទៅត្រូវប្រសងតែបើញោមគោរពប្រសងថ្វាយអង្គមប្រសងអេកូនអញលោកក្មួយអញអឺលោកនេះចេះអស់លោកនោះចុះត្រូវអញចុះនោះឯងញោមគាត់ត្រូវប្រសងទេមិនចឹងទេញោមណែយើងរៀនអញ្ចឹងណែញោមយើងបដិបត្តិអញ្ចឹងបានយើងដឹងច្បាស់យើងស្គាល់ច្បាស់ដោយលោកអឺលើកឡើងពីអថង្គិកមិទាំង8សិតត្រូវទាំងអស់ញោមអាត្មាសູ້ដូចឆោតញោមត្រូវបានប្រមាណណែរងៃនេះណាសមាទិដ្ឋិគិតត្រូវរងៃនេះមានគិតត្រូវអស់ហើយណែអត់ទេញោមទាំងញោមទាំងអាត្មា8នេះអត់ទាន់បានមួយទេញោមមែនទេញោមអត់ទាន់បានមួយទេញោមសម្បីតាអាត្មានេះពុះរត់សັບឆ្នាំហើយក៏មិនទាន់បានមួយដែរបើបានមួយទេញោមគឺបាន2ហើយនេះអាថានគឺគេមានទាំង8ទេញោមតើបានមួយគឺបាន2បាន2បាន3បាន8ទៅនឹងពៀនបាត់គឺផ្លូវទាំង8នេះដើរផ្លូវណាមួយក៏ដល់ដូចគ្នាណាញោមដូចញោមទៅឯណាសូរិចញោមហោះទៅនេះឆ្វែលឆ្វែលទៅនោះដល់សូរិចដូចគ្នាអញ្ចឹងញោមកុំទៅតាម GPS ញោមទៀតទៅទៅទៅដល់នោះហើយចាំវៀងទៅនោះអញ្ចឹងដូចគ្នាព្រានពៀនក៏ដូចគ្នាណាញោមអឺអញ្ចឹងកុំអួតថាអញក្រន់អញប្រកែគេនោះវាអន់ជាងអញឯណោះលោកនេះចេះលោកនោះចោះយាយនេះចេះយាយនោះចោះតានេះចេះតានោះចោះចុះបើវាចោះអីឲ្យគ្នាល្មិចញោមហើយញោមចោះយាយវិញចេះអាត្មាវិញចោះអញ្ចឹងយើងយល់ញោមតើយើងយល់យល់អត់ស្យស្រ័យគ្នាយល់ធัวដូចគ្នាបានយើងអត់ចេះតោះគ្នាមែនទេញាតញោមបើមិនចឹងទេនេះអូញោមឃើញមុខគ្នាម្បានទេក្តៅក្រហាយក្តៅក្រហាយព្រោះអញ្ចឹងអត់ទេញោមក្នុងលោកនេះគឺសក់ក្រៅពីខ្លួនយើងគឺគ្មានទេណាញោមកុំចេះតែបតោគេណាញោមបតោចិត្តយើងណែមកពីចិត្តយើងវាមិនទាន់អស់អាខឹងបានយើងចេះតែនៅខឹងបើញោមអស់ឆាញ់ដោយព្រះអរហន្តដោយព្រះសម្មាសម្ពុទ្ធមានដៃចេះខឹងហើយមិនចឹង
អញយំដែរចង់ដូចកូនអស់ខំហើយនៅបើអស់ខំតើនឹងពីអំបត្តិហើយញោមលោភៈតោសៈមោហៈនេះញោមវាជាស្អីញោមវាជាអនុសជ្ជៈកិលេសកិលេសហ្នឹងគឺវារាប់រយរាប់ពឿនរាប់ម៉ឺនរាប់លានជាតិញោមមិនធម្មតាទេណាអូចឹងញោមម្ចាស់បូជាពធបានប្រមាណនឹងឲ្យសូមប្រកាសចែកជូនញាតិញោមឲ្យបានដឹងណាញាតិញោមណាថ្ងៃនេះញាតិញោមបានចូលរួមបច្ច័យចូលបុណ្យនឹងបាន775ហ្វ្រង់ស្វីសនឹងសម្រាប់ឧបត្ថម្ភវត្តសិខេមរារាមសូមអនុមោទនាហើយចំណាយបច្ច័យបង្សកូលបានចំនួន1អង្គ61ហ្វ្រង់ស្វីសហើយនឹងបច្ច័យទេសនាបានចំនួន100ទាំងបង្សកូលដកចេញ61នឹងបូកទៅចេះកណាបូកទាំងអស់ទាំងបង្សកូលទេសនានឹងគឺចំពោះលោកម្ចាស់នឹងគឺបាន217ហ្វ្រង់ស្វីសនឹង10អឺរ៉ូលោកម្ចាស់សូមអនុមោទនាហើយចំណែកលោកម្ចាស់ដូចកណាបានទូលហើយលោកម្ចាស់លួនស្វាតបានបច្ច័យបង្សកូលកណាបានចែកមួយអង្គបាន61ហ្វ្រង់ស្វីសហើយអរគុណញាតិញោមពុទ្ធបរិស័ទទាំងអស់បានចូលរួមបូជាផ្កាប្រាក់បានចំនួន117នេះញោមអាមីគាត់ជូនទៅគាត់វិញទៅដើម្បីគាត់ចំណាយប្រាក់ច្រើនហើយបាន117បងបានហ្នឹងអរគុណញាតិញោមអរគុណញាតិញោមមែនទែនណាដែលញាតិញោមហើយខ្ញុំចង់ចេះចឹងចង់ជម្រាបញាតិញោមទៀតគណៈកម្មការវត្តសិខេមរារាមបានអរតនីប្រសង់ធ្វើវីសាអស់800ហ្វ្រង់ស្វីសនេះញាតិញោមណានឹងយកលោកមកឆាប់ឆាប់ងន់ឲ្យតាន់ពេលបុណ្យភ្ជុំបិណ្ឌហើយនឹងបុណ្យកឋិនលោក2អង្គហ្នឹងឯងលោក2អង្គធានាលោកមកហើយអស់800នឹងធ្វើវីសាអញ្ចឹងបើសិនជាញាតិញោមណាអត់ថាមានសទ្ធាជ្រះថ្លាចង់បូជាក៏សូមអញ្ជើញចាប់ទៅតិចតួចក្តីច្រើនក្តីតាតាមសទ្ធាជ្រះថ្លាណាញាតិញោមប៉ុន្តែជាដំណឹងបុណ្យជូនញាតិញោមតែប៉ុណ្្នឹងទេអញ្ចឹងបន្តបន្តនេះណាអញ្ចឹងតបតបនេះក៏នេះដីដូររបស់លោកម្ចាស់នេះនេះដូរនេះតា50នេះ50នេះ100នេះនេះ100ហើយច្រើនពោញៀនញោមណាថ្ងៃមុនយើងរីងគៀហាម៉ាស៊ីនកាហ្វេណានៅវត្តសាធុកណាអ៊ំគាត់ចូល50ទៀតណាជាង100ហើយដល់តរីនៅប៉ុនប៉ុនញោមនៅខាងហ្វ្រីបួនោះក៏បានគ្រប់ចាំម៉ាស៊ីនកាហ្វេយើង800គ្រប់ហើយណាញោមអូចឹងសូមអនុមោទនាបុណ្យសាធុសាធុបតិទានគាថាយ៉ាងកញ្ចិកុសលកម្មង្កតាពេញកិរិយាមេមកាយេមេនសាទិសេសុកតង្កតង្យេសាតាសញ្ញេណោអតិយេចសាតាអសញ្ញេណោកតង្ពុញ្ញបលាំងមៃហំសាពេពិគីភវន្តុទេយេតង្កតង្សុវិតតង្ទិន្នាំងពុញ្ញបលាំងមយេយេចតាធនជាណន្តិទេវិកន្ធ្វាវេតយងសាពេលោកំហិយេសាតាជីវន្តារេតុកាមនុញ្ញាបុចនាំសាពេលផាន់ទុមេមេចេតសាទេមិនាប
បញ្ញកមេនឧបជាយាគុណន្តរាចរិយុបការាចញ្ញតាបេតាបយាមមង្សុរិយោចន្ទិមេរិយជាគុណវន្តាញរិយបចាំងព្រំមេមេរិយចឥន្ទ្រិយចលោកបាលាចទេវតាយមោមេតាមនុស្សចមាចតាវេរិកាបចាំងសំពេសន្តាសុខៃហន្តុបញ្ញានិបកតានិមេសុខញ្ញតិវេទាំងទេនទុខេបំបាពេសវោតានតាំងអិមិនេបញ្ញកមេនេអិមិនេឧទិសេនេចខបាហង្សុលភេជេវៈតនុបត្តិនចេតនាយេសន្តានេហិណាសំមេយេវនិពិនតមមង្គលសន្តសម្បទាទេរិវៈយត្ថាជាតោភវេភវេឧជុចេតោសតិបញ្ញោសលេខោយោមេវេមេរិលបន្តនោកាសង្កាតញ្ចវិរិយេសុមេពុទ្ធោទីបវរោនិធោធម្មោនិធោបរតតមោនិធោបច្ចេកពុទ្ធោចសង្ឃោនិធោតរោមមង្គលសត្តមេនុភិវេណេនមរោកាសង្ឃោនិធោមីទុខបតាចនិទុខាបយំបន្តាចនិពិយាសោកបតាចនិសោកហោទុសាពេពិបាលេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកអត់តោកុសលញោមសាងសំអិតសំអាងអំកាយវាចាសូមសុខសោភារួចពីទុក្ខាឆ្លងដល់ទៅមាពលគឺនិព្វានគ្រប់ជនគ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនឹងទៀនគុំនឹកខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាសូមជួយមគ្គផលចំពោះទៅដល់មេដាបៃតាគុណគ្រូឧបជាយាចាគុណទេកា7សន្តានជីដូនជីតារស់នៅដីណាលោកចាត់ចែងឋានសូមជូនមគ្គផលកុសលកម្មកាលសូមសុខសេមសានដល់ឋានផុតទងសូមឲ្យសត្វទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគគៀប្រទាំងសាច់ញាសន្តានចូលខំប្រឹងប្រើប្រើសង្ឃចរិតទៅឲ្យបានសុខហើយសាសនាមានខំធ្វើទៀនសិលភាវនាកើតមកក្នុងលោកីទាំងផ្លូវស្រីមានវាសនាខំរៀនសធរអាទសាសនាព្រះត្រង់ញាណបិទយើងស្កលផ្លូវនឹងដល់ទៅព្រះនិព្វានជាទីសុខសេមសានលះបងបានព្រះមន្តលមកព្រះពុទ្ធសាសនារំរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យនោះទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្តិមុនីសង្ឃពុទ្ធត្រង់ត្រាងថាណាទេសន្តិបរំសុខัง
ពុំមានសេចក្តីសឹកដតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាសូមអនុមោទនាបុណ្យវិសាខបូជាសាធុអនុមោទនាសាធុបណ្ដឹងចោះញាតិញោមបានបុណ្យច្រើនមែនទែនញាតិញោមដែលអញ្ជើញមកថ្ងៃនេះបានបុណ្យច្រើនមែនទែនញាតិញោមបានចាប់បុណ្យចាប់កុសលចាប់បច្ច័យនឹងគឺបានសមាធិនៅនិច្ចសិលបានយកចង្ហាន់មកថ្វាយព្រះសម្មាសម្ពុទ្ធជាម្ចាស់បានបូជានៅគ្រឿងសក្ការៈបូជាផ្សេងផ្សេងនឹងបានប្រញហើយនៅភ័ត្រដល់ព្រះសង្ឃនឹងគឺសិតតែជាបុញ្ញកិរិយាដែលបានមកទាំងអស់គ្នានឹងគឺបានបុណ្យពិសាខបូជាដោយលោកម្ចាស់បានសម្ដែងបឋមទេសនាពិសាខបូជានឹង